ยังมือสถาบันยังกรุบเนื้อ head ไอ้กิจจำบัตรเมียน CEO กิเมียน CFO กิเมียนไอชาวเช้าผมเองในออสการ์เลยชาวเช้าสุนเชียนเลียวไปสำนวนสัวท่าให้เอาไว้ชาวเช้าเลียวไปหนึ่งสุนเชียนมันอาจกบกรงเลื่อนก็แต่งใบบ้านดาราบุกกอดควาทุนทีนมันนุ่มวิอดกรุบเลียวไปกอดควาไอ้ยังกัดมือเหมือนติ่งเหรอจูกับเลี้ยงขลังกุนอีขลังจางฟีขลังจางจะล่องขลังมาเช้าขลังสุดตะกโลขลังตรอดมีนขบประดับจูเลี้ยงมหาปะไฮปะกายกึศត្រូវអត់ទេត្រូវទេគាត់បរាជ័យដូចស្អីគាត់ខ្វះអក្យមេបញ្ជាការពីព្រោះគាត់ខ្លួនឯងដើរតួជាអក្យមេបញ្ជាការរាល់ចេញសមរភូមិគាត់ត្រូវដឹកនាំកាលណាគាត់មិនដឹកនាំគូនអ៊ីគាត់អាចគ្រប់គ្រងចៅចលងអត់អាចគ្រប់គ្រងចាំងហ្វីអត់អាចគ្រប់គ្រងមេតបផ្សេងផ្សេងបាទមានន័យថាពួកគាត់ត្រឹមតែជាមេបញ្ជាការឬអក្យមេបញ្ជាការរងដូចគ្នាប៉ុន្តែពួកគាត់មិនមែនជាអក្យមេបញ្ជាការកន្លែងនឹងដែលទៀមទីឲ្យលាវបៃត្រូវតែដឹកនាំសមរភូមិអញ្ចឹងយើងខ្លួនឯងអញ្ចឹងបើសិនជាយើងជាមេដឹកនាំសែលធ្លាក់ credit បាត់អញ្ចឹងបើអ្នកជំនាន់មុនឲ្យតែអញ្ចឹងរស់មិនដែរបានយូរឯងព្រោះហាខ្សល់ហាក្តៅហាភ្លៀងជាមួយគេដល់អញ្ចឹង role នឹងវាដើរខុសវាទៅជាជួកលៀងនៅក្នុង office វិញធៀបពិតលាវបៃត្រូវក្នុង office ដើម្បីពិភាក្សាជាមួយនឹងជួកលៀងហើយគេមើលស្ថានភាពតបនោះយ៉ាងម៉េចដើម្បីគេពិភាក្សាសុំការសម្រេចពីគាត់បើគាត់ទៅតែអញ្ចឹងដែរវាពិបាកក្នុងការពិភាក្សាកាលណាទៅក្នុងសមរភូមិវាវល់វាវល់វាអបញ្ញាណាតែបើយើងនៅក្នុង office នេះយើងវិភាគល្អល្អត្រឹមត្រូវអត់ទេត្រឹមត្រូវអត់ទេហើយដល់ពេលយើងមានលម្ូសមិនចប់ធ្វើជាអ្នកដឹកនាំមានន័យថាយើងមិនខ្លាចស្លាប់ចាំអ្នកទាំងអស់គ្នាគឺអញ្ចឹងប៉ុន្តែអាទី2ធ្វើជាអ្នកដឹកនាំស្លាប់មិនបាន